វិញ្ញាសាទី6វិញ្ញាសាត្រៀមប្រឡងគ្រូកម្រិតមូលដ្ឋានរៀននៅអនុវិទ្យាល័យឬយើងហៅថាគ្រូមជ្ឈមនិងត្រៀមប្រឡង8បាទហើយសំណួរដែលមាននៅក្នុងវិញ្ញាសាទាំងអស់នេះគឺជាសំណួរដែលសម្រិតសម្រាងជាពិសេសពិសេសហើយហើយសំណួរទាំងអស់ហ្នឹងក៏ភាគច្រើនគឺជាសំណួរដែលធ្លាប់ប្រឡងចេញកន្លងមកផងដែរណាហើយតាមសង្កេតមើលទៅគឺការប្រឡងជាច្រើនឆ្នាំហ្នឹងដែលធ្លាប់ប្រឡងមកគឺតាំងពី2010អីមកហ្នឹងយើងឃើញថាសំណួរហ្នឹងវាច្រើនគឺវាចេញមិនជាឃ្លាតពីគ្នាប្រហែលទេណាសំណួរដែលធ្លាប់ចេញមកហ្នឹងគឺវាតែងតែមានចេញនៅឆ្នាំបន្តទៀតយ៉ាងទៅណាគាត់ថាវាតិចឬច្រើនមែនតើដូចជាមិនសូវឃ្លាតគ្នាប្រហែលទេដូច្នេះខ្ញុំសង្ឃឹមថាវិញ្ញាសាដែលខ្ញុំបានរៀបចំទាំងកបាមកហ្នឹងគឺវាអាចជួយដល់បងប្អូនដែលមានបំណងចង់ប្រឡងគ្រូបង្រៀនកម្រិតមូលដ្ឋានលើមុខវិជ្ជាជីវវិទ្យាហ្នឹងបើហើយឆ្នាំនេះគឺវាប្លែកពីឆ្នាំមុនដល់ថាវាមានទាំង12+2ហើយនិង12+4ផងដែរតោះវិញ្ញាសាទី6យើងមើលបាទក្នុងវិញ្ញាសាទី6នេះមាន7សំណួរហើយនឹងលំហាត់1អញ្ចឹងខ្ញុំដូចជាជពាក់លំហាត់បងប្អូនប្រមាណលំហាត់ហើយនឹងសងបងប្អូនវិញប៉ុន្តែមុននឹងដល់ការឆ្លើយសំណួរលើវិញ្ញាសាទី6នេះបាទបងប្អូនដែលមិនទាន់បាន Subscribe ណាកុំភ្លេចចូល Subscribe លើ Channel YouTube របស់យើងខ្ញុំផងព្រោះអីការ Subscribe នេះវាងាយស្រួលដល់បងប្អូននៅពេលដែលយើងធ្វើការ Upload នៅវីដេអូមេរៀនឬវីដេអូវិញ្ញាសាថ្មីថ្មីទៅបានមើលឃើញភ្លាមៗណាព្រោះនៅពេលដែលយើងចុច Subscribe ហើយយើងចុចលើរូបសញ្ញាកណ្ដឹងគឺយើងទទួលបាននៅ Notification ហ្នឹងគឺ Upload ហើយគឺវានឹងផ្ដល់សញ្ញាផ្ដល់ព័ត៌មានឲ្យបងប្អូនដឹងតែម្ដងអញ្ចឹងអាចមើលបានភ្លាមៗបាទសំណួរទី1សំណួរទី1មានកនិងខមកសំណួរកគេសួរថាតើខ្លួនជាអ្វីបាទតើខ្លួនជាអ្វីហ្នឹងក៏ជាសំណួរដែលគេពេញនិយមសួរដែរបាទខ្លួនជាអ្វីបាទខ្លួនណាខ្លួនគឺជាកោសិកាលូតលាស់មួយក្រុមឬសារពាកាយមួយក្រុមដែលកើតចេញពីកោសិកាមេតាមួយហើយវាមានព័ត៌មានសេណេទិកដូចគ្នាខ្លួនគឺជាកោសិកាលូតលាស់មួយក្រុមឬសារពាកាយមួយក្រុមកើតចេញពីកោសិកាមេតាមួយនឹងមានព័ត៌មានសេណេទិកដូចគ្នាសេតែប៉ុណ្្នឹងមកគឺបានបន្ទុះហើយបើសិនជាចេញសំណួរហ្នឹងមែនមកសំណួរខតើការបង្កើតខ្លួនរុក្ខជាតិមានប្រយោជន៍ដូចម្តេចចំពោះកសិកម្មតើការបង្កើតខ្លួនរុក្ខជាតិមានប្រយោជន៍ដូចម្តេចចំពោះកសិកម្មមិញយើងបានឲ្យនិយមន័យនៃពាក្យថាខ្លួនរួចហើយថាវាជាកោសិកាលូតលាស់មួយក្រុមឬសារពាកាយមួយក្រុមកើតចេញពីកោសិកាមេតាមួយនឹងមានព័ត៌មានសេណេទិកដូចគ្នាអញ្ចឹងតើការបង្កើតខ្លួនរុក្ខជាតិនេះមានប្រយោជន៍ដូចម្តេចចំពោះកសិកម្មបាទងាយទេបើយើងមើលទៅលើនិយមន័យនៃពាក្យថាខ្លួនមិញនោះគឺយើងអាចឆ្លើយបានការបង្កើតខ្លួនរុក្ខជាតិនេះវាធ្វើឲ្យគេអាចបង្កើតបាននៅរុក្ខជាតិល្អដូចគ្នាយ៉ាងច្រើនសម្រាប់យកទៅដាំបន្តនេះជាសារៈប្រយោជន៍របស់វាគឺអាចបង្កើតបានរុក្ខជាតិដែលមានលក្ខណៈល្អដូចគ្នាគឺដូចគ្នានឹងគឺមានថាមានព័ត៌មានសេណេទិកដូចគ្នាហើយដូចទៅនឹងរុក្ខជាតិមេបានយ៉ាងច្រើនសម្រាប់យកទៅដាក់ដាំបន្តសំណួរលេខ2សំណួរលេខ2ក៏មានកខដែរសំណួរលេខ2ចើងសំណួរកគេសួរថាអ្វីជាហ្សែនអ្វីជាហ្សែនហ្សែនគឺជាអង្កត់មួយរបស់ម៉ូលេគុល ADN ទុកព័ត៌មានសេណេទិកសម្រាប់កំណត់សំយោគម៉ូលេគុលប្រូតេអ៊ីនបាទម្ដងទៀតហ្សែនគឺជាអង្កត់មួយរបស់ម៉ូលេគុល ADN ដែលទុកព័ត៌មានសេណេទិកសម្រាប់កំណត់សំយោគម៉ូលេគុលប្រូតេអ៊ីនបើសំណួរខតើហ្សែនមាននីតិដូចម្តេចនៅក្នុងសារពាកាយតើហ្សែនមាននីតិដូចម្តេចក្នុងសារពាកាយមកនៅក្នុងសារពាកាយហ្សែនកំណត់សំយោគម៉ូលេគុលប្រូតេអ៊ីន
protein ហើយ protein គឺជាអ្នក កំណត់ លក្ខណៈ យើងហៅថា phenotype ដូចនេះ gene minity កំណត់ លក្ខណៈ របស់ សារពាង្គកាយ ហើយនៅក្នុង សារពាង្គកាយ gene កំណត់ សំយោគ molecule protein ហើយ molecule protein គឺជាអ្នក កំណត់ នៅ phenotype ឬ លក្ខណៈ របស់ សារពាង្គកាយ ដូចនេះ មានន័យថា gene minity កំណត់ លក្ខណៈ របស់ សារពាង្គកាយ សំណួរលេខ 3 ចលនាការ បកប្រែ ក្រម genetic ប្រព្រឹត្ត ទៅ នៅ កន្លែង ណា តើ កត្តា អ្វី ខ្លះ ដែល ចូល រួម ក្នុង ចលនាការ នេះ មាន 2 តង សំណួរ នេះ សំណួរក នេះ សួរ ទី 1 ថា ចលនាការ បកប្រែ ក្រម genetic ប្រព្រឹត្ត ទៅ នៅ កន្លែង ណា ហើយ មួយ ទៀត នោះ គឺ កត្តា អ្វី ខ្លះ ដែល ចូល រួម ក្នុង ចលនាការ នេះ បើ ចលនាការ បកប្រែ ក្រម genetic គឺប្រព្រឹត្ត ទៅ នៅ ក្នុង cytoplasm ប្រព្រឹត្ត នៅ ក្នុង cytoplasm ចំណុច គឺ នៅ ក្នុង cytoplasm ហើយ កត្តា ដែល ចូល រួម នៅ ក្នុង ចលនាការ នេះ គឺ រួម មាន RNM RNM ribosome ANT acid amine enzyme amino acid enzyme amino acid ANT sang theta ANT sang theta និង ATP បាទ ATP នឹង គឺ ជា ប្រភព ថាមពល សំណួរ ខ ហេតុ អ្វី បាន ជា គេ ចាត់ ទុក ចលនាការ សំយោគ ប្រូតេអ៊ីន ជា ចលនាការ បកប្រែ ក្រម genetic ហេតុ អ្វី គេ ចាត់ ទុក ចលនាការ សំយោគ ប្រូតេអ៊ីន ជា ចលនាការ បកប្រែ ក្រម genetic ចំ ចម្លើយ របស់ វា គឺ យើង ឲ្យ ឆ្លើយ ថា ពី ព្រោះ molecule ប្រូតេអ៊ីន មាន ដំណ លំដាប់ acid amine ជាក់លាក់ ហើយវាទទួល ក្រម ពី ដំណ លំដាប់ nucleotide ក្នុង ច្រវាក់ ម្ខាង របស់ អង្កត់ ADN ដូចនេះ ការ សំយោគ ប្រូតេអ៊ីន ប្រព្រឹត្ត ទៅ ដោយ ការ បកប្រែ ដំណ លំដាប់ nucleotide របស់ ADN ឲ្យ ទៅ ជា ដំណ លំដាប់ ribonucleotide របស់ ANM ហើយ ទៅ ជា ដំណ លំដាប់ acid amine ក្នុង molecule protein ចម្លើយ វា រៀង វែង បន្តិច ចម្លើយ គឺ ពី ព្រោះ molecule protein មាន ដំណ លំដាប់ acid amine ជាក់លាក់ ដែល ទទួល ក្រម ពី ដំណ លំដាប់ nucleotide ក្នុង ច្រវាក់ ម្ខាង របស់ កត់ ADN ដូចនេះ ការ សំយោគ protein ប្រព្រឹត្ត ទៅ ដោយ ការ បកប្រែ ដំណ លំដាប់ nucleotide របស់ ADN ឲ្យ ទៅ ជា ដំណ លំដាប់ ribonucleotide របស់ ANM ហើយ ទៅ ជា ដំណ លំដាប់ acid amine ក្នុង molecule protein មាន ការ ចូល រួម ពី ធាតុ សំខាន់ សំខាន់ ជា ANT ribosome និង ANM ជាដើម 4 ក តើ ខួរ ឆ្អឹង ខ្នង ស្ថិត នៅ កន្លែង ណា តើ ខួរ ឆ្អឹង ខ្នង ស្ថិត នៅ កន្លែង ណា វា កើត ឡើង ពី សារ ធាតុ អ្វី ខ្លះ សូម ចុច Subscribe ដើម្បី ទទួល បាន វីដេអូ មេរៀន និង វិញ្ញាសា អាប់ឡូត ថ្មី ថ្មី ខួរ ឆ្អឹង ខ្នង ស្ថិត នៅ ក្នុង ប្រហោង ឆ្អឹង កង ខ្នង ស្ថិត នៅ ក្នុង ប្រហោង ឆ្អឹង កង ខ្នង វា កើត ឡើង ពី សារ ធាតុ សូ និង សារ ធាតុ ប្រផេះ ស្រទាប់ ក្រៅ បង្អស់ នៃ ខួរ ឆ្អឹង ខ្នង គឺ ជា សារ ធាតុ សូ ហើយ ស្រទាប់ ខាង ក្នុង ជា សារ ធាតុ ប្រផេះ សំណួរ ខ តើ ខួរ ឆ្អឹង ខ្នង កា ពី ដោយ អ្វី ខ្លះ សំណួរ លេខ 4 នឹង គឺ ជា សំណួរ ដែល ធ្លាប់ ចេញ ប្រឡង គ្រូ មជ្ឈុំ នឹង ច្រើន ដង ហើយ ហើយ ប្រឡង ពេទ្យ ក៏ ឧស្សាហ៍ ឃើញ មាន ចេញ ដែរ សំណួរ នេះ តើ ខួរ ឆ្អឹង ខ្នង កា ពី ដោយ អ្វី ខ្លះ ខួរ ឆ្អឹង ខ្នង គឺ កា ពី ដោយ ទឹក ខួរ ស្រោម ខួរ និង ឆ្អឹង ខ្នង
ួរឆ្អឹងខ្នងត្រូវបានការពារដោយទឹកខួរស្រោមខួរនិងឆ្អឹងខ្នងខ្ញុំមានសំណួរមួយទៀតខ្ញុំភ្លេចទៅសេសំណួរមួយទៀតសំណួរកើខ្ញុំមិនថែមលេខ4នេះខ្ញុំមិនថែមកើមួយទៀតគឺដាក់ថាតើខួរឆ្អឹងខ្នងមានសារៈសំខាន់ដូចម្ដេចតើខួរឆ្អឹងខ្នងមានសារៈសំខាន់ដូចម្ដេចបាទសំណួរកើគឺខ្ញុំមិនថែមទៅលើសំណួរនឹងទៅលើសំណួរលេខ4នេះខ្ញុំដាក់កើមួយទៀតគឺតើខួរឆ្អឹងខ្នងមានសារៈសំខាន់ដូចម្ដេចលេខ4ចូលបាទសារៈសំខាន់នៃខួរឆ្អឹងខ្នងទី1ជាកន្លែងភ្ជាប់សរសៃប្រសាទនៃបរិមណ្ឌលប្រសាទទៅខួរក្បាលអង្គភ្លុចប្រសាទដែលចេញពីណូរ៉ូនវិញ្ញាណនាំធ្វើដំណើរតាមខួរឆ្អឹងខ្នងដោយឆ្លងកាត់អន្តរណូរ៉ូនឬណូរ៉ូនជាប់ឆ្ពោះទៅកាន់ណូរ៉ូនចលករបាទទី2គឺខួរឆ្អឹងខ្នងត្រួតពិនិត្យរេផ្លិចខ្លះៗដែលជាដំណរស្វ័យប្រវត្តិបាទនេះគឺជាសារៈសំខាន់របស់ខួរឆ្អឹងខ្នងគឺបាទទី1កន្លែងភ្ជាប់សរសៃប្រសាទនៃបរិមណ្ឌលប្រសាទទៅខួរក្បាលអញ្ចឹងអង្គព្រឹកប្រសាទដែលចេញពីណូរ៉ូនវានាំធ្វើដំណើរតាមខួរឆ្អឹងខ្នងដោយឆ្លងកាត់អន្តរណូរ៉ូនឬណូរ៉ូនភ្ជាប់នេះឈ្មោះទៅកាន់ណូរ៉ូនចលកពីព្រោះណូរ៉ូនភ្ជាប់ឬណូរ៉ូនចលកនេះគឺវាបង្កប់នៅក្នុងខួរក្បាលឬក៏ខួរឆ្អឹងខ្នងទី2គឺខួរឆ្អឹងខ្នងត្រួតពិនិត្យរេផ្លិចខ្លះខ្លះដែលជាដំណរស្វ័យប្រវត្តិបន្តមកសំណួរទី5សំណួរកដោយម្ដេចហៅថាការបង្កាត់ចិត្តការបង្កាត់ឆ្ងាយដោយម្ដេចហៅថាការបង្កាត់ចិត្តការបង្កាត់ឆ្ងាយបាទនេះក៏ជាសំណួរពេញនិយមមួយដែរទាំងបដុបទាំងប្រឡងគ្រូហើយនិងប្រឡងប៉ែតហើយនឹងសំណួរខនេះអានេះប្រៀបធៀបលទ្ធផលដែលបានមកពីការបង្កាត់ចិត្តនិងការបង្កាត់ឆ្ងាយបាទដូចជាមិនសូវដាច់ទេណាសូវដាច់ហើយជាចេញមិនដឹងនៅឆ្នាំនេះនឹងឡងគ្រូបាទដូចមិនដេចហៅថាការបង្កាត់ចិត្តការបង្កាត់ឆ្ងាយបាទការបង្កាត់ចិត្តគឺជាការបង្កាត់រវាងសត្វចេញពីមេបាមួយគូឬរវាងមេបានិងកូនរបស់វាការបង្កាត់ឆ្ងាយជាការបង្កាត់រវាងពូជខុសគ្នាឬមានខ្សែស្រឡាយខុសគ្នាពូជខុសគ្នាឬមានខ្សែស្រឡាយខុសគ្នាឬប្រភេទខុសគ្នាប្រៀបធៀបលទ្ធផលដែលបានមកពីការបង្កាត់ចិត្តនិងការបង្កាត់ឆ្ងាយអញ្ចឹងយើងនិយាយអំពីការបង្កាត់ចិត្តវិញនៅពេលដែលយើងធ្វើការប្រៀបធៀបចឹងយើងអាចពុះវាពាក់ដាមកទៅសេខាងនេះមួយសេខាងនេះមួយបងប៉ុន្តែវាអាស្រ័យទៅលើលក្ខណ្ឌិកៈគេដែរលក្ខណ្ឌិកៈខ្លះគេមិនតម្រូវឲ្យយើងពុះទេគឺឲ្យយើងសរសេរលើក្រោមតែម្ដងចឹងយើងអាចដាក់មកថាការបង្កាត់ចិត្តមុនគេចឹងមកនេះសេមួយណាមុនក៏បានដែរបង្កាត់ចិត្តមុនក៏បានបង្កាត់ឆ្ងាយមុនក៏បានតែយើងសរសេរមកនឹងថាការបង្កាត់ចិត្តឲ្យយើងចាប់ដើមត្រេត្រេមកតើបង្កាត់ចិត្តនឹងផ្ដល់លទ្ធផលអីខ្លះឲ្យបន្តមកទៀតបានយើងចောက်បន្តមកយើងដាក់ថាការបង្កាត់ឆ្ងាយហើយយើងត្រេត្រេដូចគ្នានឹងមកប៉ុន្តែអ្វីដែលសំខាន់នៅពេលដែលយើងសរសេរចឹងណាទោះបីជាគុកបន្ទាត់ជា2ក៏ដោយទោះបីជាសរសេរត្រេត្រេចោះចោះយើងក៏ដោយគឺអ្វីដែលសំខាន់បើការបង្កាត់ចិត្តត្រេទី1យើងនិយាយពីអីអាការបង្កាត់ឆ្ងាយត្រេទី1ក៏និយាយពីនឹងដែរក៏និយាយពីនឹងដែរមិនអាចខុសគ្នាបានទេកាលណាតើខុសត្រេគ្នាអានឹងសព្វតាជាបញ្ហានៅពេលដែលកែគឺវាពិបាកនឹងបានបន្ទុកឬក៏ពេលខ្លះគេមិនឲ្យបន្ទុកតែម្ដងកាលណាតើយើងផ្សេងត្រេត្រេគ្នាចឹងចឹងយើងដាក់ឲ្យវាត្រូវគ្នាមកត្រេទី1និយាយពីអីចំណុចមួយទៀតនោះតែទី1ដែរនោះគឺត្រូវនិយាយពីអានឹងដូចគ្នាមិនអាចឲ្យមួយនិយាយពីពណ៌ហើយឲ្យមួយទៀតទៅនិយាយពីមាតនិយាយពីទំហំអីគឺវាខុសគ្នាការបង្កាត់ចិត្តបាទត្រេទី1គឺយើងដាក់ថាសម្ដានក្រោយមានកម្លាំងជីវិតខ្សោយលទ្ធភាពបន្តពូជថយចុះបង្កើតភាពមិនប្រក្រតីនៃក្រូម៉ូសូមដែលនាំទៅរកការផុតពូជត្រេទី2យើងដាក់ថាអាចបង្កើតនិងរក្សានៅពូជសត្វចំពោះលក្ខណៈអន់អាចបង្កើតនិងរក្សាពូជសត្វចំពោះលក្ខណៈអន់បើការបង្កាត់ឆ្ងាយ
trai ti muoi ku jeung to sei tha hybrid mien kamlang chivit khlang thon nang chmngu chap lut luah lo dol tinnaphol khu ei knong trai ti 2 ku jeung dak tha hybrid a man aich bongko kamnaet ban ku a man aich bongko kamnaet ban ku knong kanai me ba prapheth khos khnia ku nang dol clip a dol hybrid đây mình ai bông co khán giả bạn số nu ti bầm môi hai đầu váy ban chuyên ở pel miền ca pa từng kích rư rồi bua đòi một đáy vừa oi miền ca chỉ trọng ban chỉ ở pel miền ca pa từng kích rư rồi bua đòi cả một đáy vừa oi dương miền ca chỉ trọng bị rú nơi non sổ to crown rồi bỏ epidem này số bảy cứ miền thua vì nhiên chưa chậm đại thua vì nhiên ít tụi tôi vô nhồi này ca chưa chậm hồi bóng ca ăn phút bà xa tôi đồng nào tam sổ say bà xa vì nhiên nóm tôi không khu chẳng khó nâng tự đo khu các bạn nơi tuy nút của các bạn bộ sài ăn phút bà xa thua dư đăng thả chưa chậm bạn trên nửa pêl miền ca phá tổng kích ư đồ buồn nơi ca một đại thua ở miền ca chưa chậm vì bùa tha nâu sột khnông sột tôm hàng cao một robot epidem này sẽ bái miên thua về nhiên chui chập đài được tua vô đồng nhôi này ca bản thân kê chữ ca chui chập hao ý quảng cao ăn cực prasad thua đồng nào tam sổ say prasad bình yên nôm từ khnông khu chẳng khnông nâng từ đó khu cơ bảo thì nâng khnông khu cơ bảo cứ khu cơ bảo bọc sài ăn cực prasad thua ở dưới đằng chui chập sumnu ti pram pi cứ chia sumnu trong cõi nơi miền xa ti pram mùi này sumnu khi sụt thà hai đầu váy ban chia sạch toàn là phiệp khu pê rư tiệp pê thưa aoi ong sim bạn bằng côn là phiệp hai đầu váy ban chia sạch toàn là phiệp khu pê rư tiệp pê thưa aoi ong sim bạn bằng côn là phiệp ban chia sạch toàn là phiệp khu pê rư tiệp pê thưa aoi ong sim bạn bằng côn là phiệp pi pru ong sim cứ chỉ protein cả na sẽ tạo nạp chất khô phê rực tiêu phê chúng nóng bập tích trâu là lìa xâm phôn hydrogen trâu bất đạch thu áo tùm rung rồi bỏ protein prai prul cứ mần ai miên sẽ cảm ọc hiếp chia cả ta lì có bàn phía phê áo khôn bông bôn ọc nghĩa là bàn chúng ta bư tạm đàn mơ video dưới bì vì như xa nâng ngạc ra con này truyền bộ lõng cừu nâng bộ lõng phẹt hãy xâm rạp bông bôn đài nâng triêm bà lòng cừu nâng bà lòng bẹt ní xung khâm tha dô bà nhìa xa ní từ mưa xung núa nâng riêng cháu vì làng bình nếu mình tuân subscribe xong chích subscribe đập bấy bán video mê riêng nâng bà nhìa xa upload bấy thầm mây